ពិធីបើកបវេសនកម្មឆ្នាំសិក្សាថ្មី 2021-2022 តំណាងទូទាំងខេត្តស្ទឹងត្រែងនិងពិធីសម្ពោធអគារសិក្សា3ខ្នងមាន13បន្ទប់ដែលជាជំនួយរបស់អង្គការ Plan អន្តរជាតិកម្ពុជានៅថ្ងៃទី12ខែមករាឆ្នាំ2022ឯកឧត្តមស្វាយសំៀងអភិបាលខេត្តស្ទឹងត្រែងនិងឯកឧត្តមឈៀងឡាក់ប្រធានក្រុមប្រឹក្សាខេត្តបានអញ្ជើញជាគណៈអធិបតីភាពនៅក្នុងពិធីបើកបវេសនកម្មឆ្នាំសិក្សា 2021-2022 តំណាងទូទាំងខេត្តស្ទឹងត្រែងនិងពិធីសម្ពោធអគារសិក្សា3ខ្នងមាន13បន្ទប់ដែលជាជំនួយរបស់អង្គការ Plan អន្តរជាតិកម្ពុជាពិធីនេះមានការអញ្ជើញចូលរួមពីអភិបាលរងខេត្តកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទគណៈអភិបាលក្រុងស្រុកមន្ត្រីអង្គភាពជុំវិញខេត្តលោកគ្រូអ្នកគ្រូអាណាព្យាបាលសិស្សានុសិស្សជាច្រើនអ្នកដែលបានរៀបចំឡើងនៅអនុវិទ្យាល័យកាំងចានស្ថិតនៅក្នុងភូមិកាំងចានឃុំកាំងចានស្រុកថាឡាបរិវត្តថ្លែងទៅកាន់លោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សនៅក្នុងឱកាសថ្ងៃបើកបវេសនកម្មឆ្នាំសិក្សា 2021-2022 នេះអាយ៉ាដំស្វាយសំៀងបានផ្ដាំផ្ញើដល់សិស្សានុសិស្សទាំងអស់ត្រូវខិតខំប្រឹងប្រែងរៀនសូត្រដើម្បីក្លាយទៅជាពលរដ្ឋល្អមានចំណេះដឹងមានសីលធម៌ក្លាយជាកូនល្អសិស្សល្អនិងប្រជាពលរដ្ឋល្អនៅក្នុងសង្គមឈានឆ្ពោះទៅក្លាយជាអ្នកបន្តវេនដឹកនាំនិងរួមចំណែកនៅក្នុងការអភិវឌ្ឍប្រទេសជាតិឲ្យមានភាពរីកចម្រើនហើយជាពិសេសជាឲ្យឆ្ងាយពីគ្រឿងញៀនគ្រប់ប្រភេទដែលនាំឲ្យខូចអនាគតខ្លួនឯងនិងបាត់បង់កិត្តិយសគ្រួសារគូបញ្ជាក់ផងដែរថាអគារសិក្សាចំនួន3ខ្នងមាន13បន្ទប់ដែលដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនេះពេលនេះមានសាលាបឋមសិក្សាត្រពាំងវែងមានជ័យសាលាបឋមសិក្សាពងក្រៀលនិងអនុវិទ្យាល័យកាំងចានដែលជាជំនួយរបស់អង្គការ Plan អន្តរជាតិកម្ពុជាជាមួយគ្នានេះឯកឧត្តមអភិបាលខេត្តបាននាំយកអំណោយដ៏ថ្លៃថ្លារបស់សម្តេចតេជោហ៊ុនសែននិងសម្តេចគតិប្រធមបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជូនដល់អនុវិទ្យាល័យកាំងចានថវិកាចំនួន1លានរៀលសាលាបឋមសិក្សាកាំងចានថវិកា50ម៉ឺនរៀលនិងជូនសិស្សានុសិស្សតាមវិទ្យាល័យអនុវិទ្យាល័យមានចំនួន150នាក់ដោយនៅក្នុងម្នាក់ៗទទួលបានសៀវភៅ4ក្បាលបិចពីដើមនិងថវិកា5000រៀល